ជម្រាបសួរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្តាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំបានវិសិទ្ធិពងនិងអ្នកស្រីសឹងសុផាឌីសូមជូនព័ត៌មានរបស់វិស័យជាតិកម្ពុជាជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់ៗកម្ពុជាសមាជិកពាណិជ្ជកម្មអឺរ៉ុបគីកូអ្នកវិនិយោគបញ្ថៃមកកម្ពុជាដើម្បីចូលរួមស្តារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិជំងឺកូវីដ -19 ប៉ូលីថៃចាប់ខ្លួនសកម្មជននយោបាយជាច្រើននាក់ទៀតដែលមានផែនការធ្វើបាតុកម្មទ្រង់ទ្រាយធំនៅទីក្រុងបាងកក តតនេះសមជូនបធម្មនពិស្សដាឯកឧត្តមអត់សំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងមន្ដំបណ្ដាវិទ្យាជីវៈបានស្នើដល់សភារពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាឲ្យជួយទាក់ទាញជាកោអ្នកវិនិយោគដែលជាសមាជិករបស់ខ្លួនមកវិនិយោគនៅកម្ពុជាបន្ថែមទៀតដើម្បីចូលរួមជួយស្ដារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិជំងឺកូវីដ -19 ត្រូវបានបញ្ចប់ ក្នុងឱកាសទទទួលជួបលោក Tasilo Prinzer ប្រធានសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាទើបទទួលដំណែងថ្មីនៅថ្ងៃទី14ខែតុលាឆ្នាំ2020នៅទីស្តីការក្រសួងការងារឯកឧត្តមក៏បានលើកឡើងពីវឌ្ឍនភាពការងារដែលកម្ពុជាសម្រេចបានក្រោមកិច្ចសហប្រតិបត្តិការជាមួយសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជានីតិពេលកន្លងមកទាំងលើវិស័យការងារបណ្ដុំមតាវិទ្យាជីវៈពិសេសលើវិស័យវិនិយោគ អាយកាបានបញ្តតថាដោយសារវិបត្តិជំងឺកូវីដ19សេដ្ឋកិច្ចកម្ពុជាបានរងផលប៉ះពាល់យ៉ាងខ្លាំងពិសេសលើវិស័យការងារទេសចរការនាំចេញផលិតផលនិងវិស័យនានាមួយចំនួនទៀតគណៈរដ្ឋធម្មពិបាកម្ពុជាក៏បានខិតខំដោះស្រាយបញ្ហាទាំងនេះផងដែរដោយបានធ្វើពិពិធកម្មសេដ្ឋកិច្ចឡើងវិញ ឯកឧត្តមរដ្ឋមន្ត្រីបានស្នើដល់សហភាពពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាធ្វើយ៉ាងណាផ្ដល់កិច្ចសហប្រតិបត្តិការជាមួយក្រសួងការងារនិងបណ្ដាវិជីវៈដើម្បីចូលរួមក្នុងការអនុវត្តគោលនយោបាយជានានារបស់កម្ពុជាជាមួយគ្នានេះឯកឧត្តមបានស្នើដល់សហភាពពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាជួយតាក់តែងអ្នកវិនិយោគដែលជាដៃគូរបស់ខ្លួនឲ្យមកវិនិយោគនៅប្រទេសកម្ពុជាបន្ថែមទៀតហើយកម្ពុជានៅតែស្វាគមន៍ជានិច្ចចំពោះការវិនិយោគរបស់សមាជិកសហភាពពាណិជ្ជកម្មអឺរ៉ុប មួយយ៉ាងវិញទៀតដោយសហគមន៍អឺរ៉ុបមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយប្រទេសវៀតណាមដូច្នេះម្ចាស់រោងចក្រសហគ្រាសអឺរ៉ុបដែលនៅវៀតណាមក៏អាចមកបើកសាខានៅប្រទេសកម្ពុជាបានដែរដើម្បីបង្កើនឱកាសការងារថ្មីៗបង្កើនផលិតភាពសម្រាប់ការនាំចេញទៅអឺរ៉ុប ចំពោះសម្ណាននេះត្រូវបានលោកតាស៊ីឡូព្រិនសឺឯកភាពយោប្រំនឹងបញ្ជាក់ថាលោកនឹងប្រកាសគាគោអ្នកវិនិច្ឆ័យដែលជាសមាជិករបស់សភារពាណិជ្ជកម្មអឺរ៉ុបទាំងឡាយពិសេសនៅប្រទេសជិតខាងមានប្រទេសថៃវៀតណាមជាដើមឲ្យចាប់អរំងារមុខវិនិច្ឆ័យនៅកម្ពុជាបន្ថែមទៀតគណៈបរិញ្ញាបក្សវិនិច្ឆ័យនៅកម្ពុជាគឺពិតជាមានភាពល្អប្រសើរ ប្រធានសភាពាណិជ្ជកម្មអឺរ៉ុបបានធានាថាអ្នកខិតខំធ្វើឲ្យផលិតផលដែលផលិតបាននៅកម្ពុជាមានលក្ខណៈការងារនិងបដិយាកាសនៅកន្លែងធ្វើការល្អប្រសើរជាងមុនដើម្បីធានាថាផលិតផលដែលនាំចេញទៅកាន់សហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសមួយចំនួនទៀតកាន់តែមានស្តង់ដារខ្ពស់ អយុធដំគៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងបរិស្ថានអមដំណើរដោយអយុធដំរលេខាធិការនិងសហការីមួយចំនួនទៀតអញ្ជើញចូលសិក្សាស្រាវជ្រាវពីការងារៀបចំអភិវឌ្ឍនានានៅបរិវេណខាងមុខប្រាសាទអង្គវត្តនៅថ្ងៃទី14ខែតុលាឆ្នាំ2020 ក្នុងនោះអយ្យកអមហងពៅអគ្គនាយកអាញាធិការជាតិអប្សរាបានសំដែងការស្វាគមន៍យ៉ាងកក់ក្តៅនឹងថ្លែងអំណរគុណចំពោះវត្តមានដ៏ដងឧត្តមរបស់អយ្យកអមរដ្ឋមន្ត្រីនិងសហការីព្រមទាំងបាននារីកាពីការងារផ្សេងៗដែលអាញាធិការជាតិអប្សរាបាននឹងកំពុងរៀបចំកែលម្អសោភ័ណភាពបរិវេណមកប្រាសាទអង្គរវត្តដូចជាការរៀបចំដើមដើមឈើការរៀបចំផ្លូវនិងប្រព័ន្ធបង្ហូរទឹកការរៀបចំបរិស្ថានជុំវិញត្រពាំងសេះ ការរៀបចំចំណត់រដ្ឋយន្តនិងតូបលួដដូនឹងកិច្ចការងារផ្សេងៗទៀតក្នុងនេះធ្វើឲតំបន់នេះមានភាពទៀងទាត់មានរបៀបរៀបរយនិងសកសោមជាសម្បត្តិបេតិកភណ្ឌរបស់មនុស្សជាតិក្នុងឱកាសនោះដែរអយុធនំខៀវកញ្ញារិទ្ធបានសម្ដែងអារម្មណ៍រីករាយនិងគាំទ្រទៅនឹងសមិទ្ធផលដែលកើតឡើងអំពីការខិតខំប្រឹងប្រែងរបស់អាជ្ញាធរជាតិអប្សរាព្រមទាំងរំពឹងថាការរៀបចំនេះនឹងក្លាយជាប្រយោជន៍ដល់ធម៌របស់ជាតិនាពេលខាងមុខ ឯកឧត្តមក៏បានលើកទឹកចិត្តឲ្យអាជ្ញាធរជាតិអប្សរាឲ្យបន្តកិច្ចការងារទាំងនេះបន្ថែមទៀតដើម្បីជាប្រយោជន៍និងជាមុខមាត់របស់ប្រទេសជាតិពិសេសតាក់ទាញភ្នៀលទេសចរមកកាន់រមណីយដ្ឋានអង្គរមន្ត្រីសុខាភិបាលខេត្តពោធិ៍សាត់បន្តផ្តល់សម្ភារៈពេទ្យនិងឱសថដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយចំនួនទឹកភ្លៀងដើម្បីសុខភាពការពារសុខភាពរបស់ប្រជាពលរដ្ឋកម្លាំងឆ្លងជំនួយនានាដែលបណ្ដាមកពីគ្រោះទឹកចំនួននេះសូមស្ដាប់អ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍បន្ថែម លោកវិជ្ជបណ្ឌិតខොយឌីប្រធានមន្ត្រីសុខាភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ប្រាប់វិទ្យុជាតិកម្ពុជាថាមន្ត្រីបានបែងចែកសម្ភារៈពេទ្យនិងអុសុតសំខាន់សំខាន់ទៅតាមមន្ត្រីពេទ្យបងឯកតាមមណ្ឌលសុខភាពនិងប៉ុស្តិ៍សុខភាពទាំងអស់នៅទូទាំងខេត្តដើម្បីអាចព្យាបាលបានទាន់ពេលវេលានៅពេលដែលប្រជាពលរដ្ឋកើតជំងឺជាយថាហេតុ លោកវិជាបណ្ឌិតបានបន្ទោថាបន្តបន្ថែមពីនេះទៀតមន្ទីរក៏បានបែងចែកឲ្យក្រុមគ្រូពេទ្យប្រចាំការនៅតាមទីទួលសុវត្ថិភាពដើម្បីណែនាំអប់រំប្រជាពលរដ្ឋអំពីបញ្ហាសុខភាពនិងផ្តល់សេវាកម្មថែទាំសុខភាពដល់ប្រជាពលរដ្ឋណែនាំឲ្យប្រជាពលរដ្ឋអប់ស្អាតរស់នៅស្អាតដើម្បីការការពារកុំឲ្យឆ្លងជំងឺផ្សេងៗជាដើម allow នឹងគឺទាំងអស់ហ្នឹងគឺយើងមានហើយហើយក្នុងហ្នឹងក៏មានការគ្រប់ត្រទីពិសេសគឺឯកតាមរដ្ឋមន្ត្រីក្រសួងសុខាភិបាលហើយមានមានការគ្រប់ត្រផ្ដោតទៅឲ្យតាមអបាលខេត្តកុសសានឬឯកតាមមណ្ឌលសេនហ្នឹងក៏លោកបានជួយគ្រប់ត្រទៅលើការងារសហគមន៍ក្នុងការរៀបចំធ្វើកិច្ចការងារដែលយើងបានកំពុងធ្វើហ្នឹងណាមានការអបรมសុខភាពការជែកឆ្នាំប្រវិនហើយមានអបรมសបស្អាយពីការងារផ្សេងផ្សេងទៀត ដើម្បីឲ្យគាត់ពេលមានបញ្ហាគឺគាត់មកដុលសង្ឃិតនៅក្នុងចិត្តឬមួយក៏មកមួយទីពេទ្យមួយឯងដើម្បីយើងទទួលការពិនិត្យដល់ការពិនិត្យជាបាល់ជាគាត់បាទ លោកវិជាបណ្ឌិតខොយឌីបានអំពាវនាវឲ្យប្រជាពលរដ្ឋបងការណ៍ការប្រុងប្រយ័ត្នលើបញ្ហាសុខភាពក្នុងអំឡុងពេលមានទឹកជំនន់នេះដែលតែងតែកើតមានឡើងនៅជំងឺផ្សេងៗដូចជាជំងឺគ្រុនចាញ់គ្រុនឈាមនិងជំងឺឆ្លងដទៃទៀតដែលបង្កឡើងដោយសាមុខនិងសូមឲ្យប្រជាពលរដ្ឋប្រាស្រ័យនឹងបរិភោគទឹកស្អាតដែលមន្ត្រីសុខាភិបាលបានផ្ដល់ថ្នាំក្លរ៉ាមីនឲ្យបងប្អូនប្រជាពលរដ្ឋយកថ្នាំនោះទៅដាក់ក្នុងទឹកដើម្បីធ្វើឲ្យទឹកស្អាតអាចយកទៅប្រើប្រាស់បាន។ គូបញ្ជាក់ផងដែរថាខេត្តពោធិ៍សាត់ទទួលរងផលប៉ះពាល់ដល់ចំនួនទឹកភ្លៀងចំនួន6ក្រុងស្រុករួមមានស្រុកវិលវែងស្រុកក្រវ៉ាញស្រុកបាក់កានស្រុកគិនដៀងស្រុកតាលូសានជ័យនិងក្រុងពោធិ៍សាត់ដែលធ្វើឲ្យប្រជាពលរដ្ឋជិត13000គ្រួសារជលះទៅកាន់ទីទួលសុវត្ថិភាពនាងខ្ញុំទុយសូលីដាវិទ្យុជាតិកម្ពុជាឡាវប្រាប់រដ្ឋបាលខេត្តស្ទឹងត្រែងឲ្យຈັດវិធានការត្រៀមនិងបង្ការចំពោះគ្រោះធម្មជាតិ ព្រោះត្រូវបាក់ទឹកចេញពីអាងស្តុកទឹកវិរិយអកិសនីដែលហូរចាក់មកទៅលេសេកងខេតស្ទឹងត្រែងយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តអត្តពើនៃប្រទេសឡាវបានឲ្យដឹងថាបច្ចុប្បន្នភូមិភាកណ្ដាលនិងភូមិភៀងខាងត្បូងនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវជាពិសេសខេត្តអត្តពើបានរងគ្រោះពីព្យុះលីនហ្វា ដែលបានធ្វើដំណើរចូលមកកាន់ភូមិភាកកណ្ដាលនិងភូមិភាកខាងត្បូងនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនិតឡាវបង្កឲ្យកម្រិតកម្ពស់ទឹកនៅទន្លេនៀននៀកើនឡើងជាពិសេសទឹកទន្លេសេកុងចាប់ពីថ្ងៃទី11ដល់ថ្ងៃទី13ខែតុលាឆ្នាំ2020រដ្ឋាភិបាលខេត្តអត្តពើបានបញ្ជាក់ថាស្របពេលនេះក្រុមហ៊ុនវីរីអគិសនីភូមិភាកកណ្ដាលរបស់ប្រទេសវៀតណាមបានបើកទឹកចាញ់ពីអាំងស្តុកទឹកវីរីអគិសនី ដូចនេះទឹកដីបងហូចេញពីអាងស្តុកទឹកវិរិយអកិសនីប្រមជាមួយចំនួនទឹកភ្លៀងនិងហូរចុះទៅខេត្តស្ទឹងត្រែងតាមទន្លេសេកុងហេតុនេះដើម្បីបញ្ជានៅក្រុមហ៊ុនត្រៃនេះខេត្តអត្តពើបានជួលដំណឹងជាមុនដល់រដ្ឋបាលខេត្តស្ទឹងត្រែងដើម្បីຈັດវិធានការត្រៀមនិងបង្ការចំពោះគ្រោះធម្មជាតិនេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz តទៅនេះសូមជួលព័ត៌មានអន្តរជាតិ ប៉ូលីសនៅប្រទេសថៃបានចាប់ខ្លួនសកម្មជននយោបាយជាច្រើននាក់ដែលមានក្រុមរងបោះតង់នៅទីលានសម្រាប់ការធ្វើបាតកម្មតវ៉ាត្រង់ត្រីធំមួយនេះបើតាមការចែងផ្សាយដោយសារព័ត៌មាន CNA កាលពីថ្ងៃទី14ខែតុលាឆ្នាំ2020ការចាប់ខ្លួនសកម្មជននយោបាយខាងលើនេះត្រូវបានធ្វើឡើងបន្ទាប់ពីប៉ូលីសថៃបានចាប់ដ้ามរុះរើតង់របស់ក្រុមបាតកតកដែលបានធ្វើដំណើរមកពីតាមខេត្តនានាមកកាន់ទីក្រុងបាងកក អំឡុងប្រតិបត្តិការរុះរើទងនេះក៏មានការបះតង្គិចគ្នាផងដែររវាងក្រុមប៉ាតាកោនិងប៉ូលីសដែលបានអះអាងថាពួកគេបានស្នើឲ្យរុះរើទងតែក្រុមប៉ាតាកោមិនព្រម គូបញ្ជាក់ថាមកទល់ពេលនេះមិនទាន់មានការបញ្ជាក់ថាតើបាតកកប្រមាណអ្នកត្រូវបានគាត់ខ្លួនគណៈក្រមបាតកកផ្សេងផ្សេងទៀតក្រុងនឹងធ្វើបាតកម្មទรงត្រីធំក្នុងទីក្រុងបាងកកដើម្បីเตรียมទីឲ្យមានកํานាយទម្រង់នៃរដ្ឋភិបាលនិងលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទឧចាសចោះចែងពីដំណែងស្របពេលដែលបាតកកខ្លះទៀតបានស្រ័យเตรียมទីឲ្យមានការកែទម្រង់របបរាជនិយមថៃបច្ចុប្បន្នតែពួកគេយល់ថាបានផ្ដាល់អំណាចហួសហេតុដល់ព្រះមហាក្សត្រ បណ្ឌិត្យសភារបស់វិទ្យុជាតិកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះ